្រះមន្ទីរសេដ្ឋកិច្ចនិងរូបិយវត្ថុព្រះស្រីអេសានបរមន្ណជាទីតាំងមានតម្កល់ទុកនៅរូបិយវត្ថុកម្ពុជាតាំងពីជាង 2,000 ឆ្នាំមុនរហូតដល់បច្ចុប្បន្ននេះស្រះមន្ទីរសេដ្ឋកិច្ចនិងរូបិយវត្ថុព្រះស្រីអេសានបរមន្ណត្រូវបានកសាងឡើងជាមួយនឹងស្ថាបត្យកម្មបែបទំនើបដែលជាគំនិតច្នៃប្រឌិតរបស់កូនខ្មែរសុទ្ធសាធក្រុមកំណត់ប្រដូចផ្ដាំបង្កើតឡើងដោយធនាគារជាតិនៃកម្ពុជាមានទីតាំងនៅជិតវត្តភ្នំស្ថិតក្នុងខណ្ឌដូនពេញរាជធានីភ្នំពេញស្រៈមន្ទីរព្រះស្រីអេសានវរម័នមិនផ្ដោតលើការប្រមូលផ្ដុំរូបិយវត្ថុក្រាស់ក្រាននោះទេប៉ុន្តែផ្ដោតទៅលើការបង្ហាញនិងការអត្ថាធិប្បាយយ៉ាងក្បោះក្បាយអំពីទំនាក់ទំនងរវាងរូបិយវត្ថុជាមួយនឹងស្ថាប័ននិងសង្គមប្រវត្តិសេដ្ឋកិច្ចនិងនយោបាយនៅកម្ពុជាជាង 2,000 ឆ្នាំមកហើយពលគឺស្រៈមន្ទីរនេះផ្ដោតយ៉ាងសំខាន់លើការសម្រួលការអាននិងការយល់ដឹងអំពីសេដ្ឋកិច្ចសម័យថ្មីតាមរយៈទូនីតិដ៏សំខាន់របស់រូបិយវត្ថុនិងគោលនយោបាយរូបិយវត្ថុលោកបលេលីគីយ៉ុងសាប្រធានស្រៈមន្ទីរព្រះស្រីអេសានបរមន្ណបានលើកឡើងថាស្រៈមន្ទីរនេះបានដាក់បង្ហាញអំពីចំណេះដឹងដែលពុំសូវមានអ្នកដឹងអំពីប្រវត្តិសេដ្ឋកិច្ចនិងរូបិយវត្ថុរបស់កម្ពុជាសារមន្ទីរសេដ្ឋកិច្ចនិងរូបិយវត្ថុព្រះស្រីសានវណ្ណបាននឹងត្រូវបានបង្កើតដោយធនាគារជាតិនៃកម្ពុជាដើម្បីបង្ហាញអំពីចំណេះដឹងដែលគេពុំសូវមានកន្លងទៅនេះគឺអំពីប្រវត្តិសេដ្ឋកិច្ចនិងរូបិយវត្ថុរបស់ប្រទេសកម្ពុជានៅក្នុងសារមន្ទីរយើងខ្ញុំនេះគឺបង្ហាញអំពីប្រវត្តិសាស្ត្ររយៈពេល 2,000 ឆ្នាំនៃប្រទេសកម្ពុជាតាមទស្សនវិជ្ជាសេដ្ឋកិច្ចនិងរូបិយវត្ថុដើម្បីឲ្យប្រជាពលរដ្ឋទាំងអស់អាចយល់អំពីជាពិសេសទូនីតិរបស់រូបិយវត្ថុនៅក្នុងសេដ្ឋកិច្ចហើយនៅក្នុងសង្គមដែរសារមន្ទីរនឹងត្រូវបានសម្ពោធឡើងនៅក្នុងខែ4ឆ្នាំ2019ដោយសម្ដេចនាយករដ្ឋមន្ត្រីផ្ទាល់ហើយក្នុងគោលបំណងចែកក្រុមណែកនៅចំណេះដឹងដល់ប្រជាពលរដ្ឋដល់ទេសចរជាតិនិងអន្តរជាតិដល់សិស្សសាលាទាំងអស់ដើម្បីឲ្យស្វែងយល់អំពីទូនីតិរបស់វត្ថុនៅក្នុងសេដ្ឋកិច្ចក៏ដូចជាអំពីប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាតាមទស្សនវិជ្ជាសេដ្ឋកិច្ចនិងរបស់វត្ថុចាប់តាំងពីសម័យហ្វូណនមកកម្ពុជាមានរូបិយវត្ថុធ្វើដោយខ្លួនឯងនិងខ្លះទៀតយករបស់គំរូគេមកប្រើប្រាស់ហើយកាលពីសម័យខ្មែរក្រហមត្រូវបានលុបបំបាត់រូបិយវត្ថុនៅក្នុងប្រទេសចំណែកការប្រើប្រាស់រូបិយវត្ថុនៅកម្ពុជាក្នុងសម័យកាលភាគច្រើនប្រើប្រាស់ជាប្រភេទកាក់អ្វីដែលសំខាន់គឺប្រវត្តិរូបិយវត្ថុវាពាក់ព័ន្ធយ៉ាងជិតស្និទ្ធជាមួយប្រវត្តិសេដ្ឋកិច្ចនិងប្រវត្តិនយោបាយរបស់ប្រទេសយើងឃើញថានៅក្នុងសម័យកាលនីមួយៗមានការវិវត្តខុសៗគ្នាជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជានាសម័យហ្វូណនរយៈពេល 2,000 ឆ្នាំមុនយើងឃើញថាមានរបៀបវត្ថុដែលបានធ្វើចរាចរទូទាំងអាស៊ីអាគ្នេយ៍ដែលបានរកឃើញនៅក្នុងរាជធានីនិងកំពង់ផែរបស់អាណាចក្រហ្វូណនដែលបង្ហាញថាកាលនោះហ្វូណនជាទីសម្ចតដ៏សំខាន់មួយនៅតាមផ្លូវពាណិជ្ជកម្មសមុទ្រទូទាំងអាស៊ីបន្ទាប់មកយើងបានបង្ហាញដែរថាជាព័ត៌មានដែលគេមិនសូវដឹងដែរគឺនាសម័យអង្គរហ្នឹងគឺអាណាចក្រអង្គរជាសម័យមួយដែលអត់មានរបៀបវត្ថុទូទៅវិញមានការដោះដូរឡើងវិញអញ្ចឹងទៅគឺប្រវត្តិរបៀបវត្ថុនៃប្រទេសកម្ពុជាបានឆ្លងកាត់ការប្រែប្រួលយ៉ាងច្រើនហើយកាលណាយើងយល់អំពីប្រវត្តិរបៀបវត្ថុគឺយើងយល់អំពីប្រវត្តិទូទៅនៃប្រទេសជាតិបាទសាប្រធានស្រៈមន្ត្រីប្រស្រីអេសានបរមន្ណបានបន្ថែមថាស្រៈមន្ទីរព្រះស្រីអេសានបរមន្ណ
គឺជាប្រភពឯកសារមួយដ៏សំខាន់សម្រាប់អ្នកសិក្សាស្រាវជ្រាវពីប្រវត្តិសាស្ត្រកម្ពុជានិងសេដ្ឋកិច្ចរបស់កម្ពុជាគ្រប់សម័យកាលជាប្រភពដ៏សំខាន់ទីមួយខ្ញុំសូមបញ្ជាក់ជូនថាអ្វីដែលយើងបង្ហាញនិងពន្យល់នៅទីនេះគឺជាលទ្ធផលនៃការសិក្សាស្រាវជ្រាវរបស់អ្នកសេដ្ឋកិច្ចអ្នកសិក្សាប្រវត្តិសាស្ត្រជាច្រើនរូបទាំងជាតិនិងអន្តរជាតិទី2ទៀតគឺចំណេះដឹងនិងវត្ថុតាំងដែលមាននៅក្នុងសារមន្ទីរយើងខ្ញុំនេះទៅគឺអាចជាប្រភពមួយឬក៏អំណាចអំណាងបន្ថែមសម្រាប់អ្នកមកសិក្សាស្រាវជ្រាវស្វែងយល់អំពីប្រទេសកម្ពុជាអំពីប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាអំពីរបបសេដ្ឋកិច្ចនៅគ្រប់សម័យកាលហើយតាមការពិតនៅក្នុងសារមន្ទីរយើងខ្ញុំនេះគឺអ្នកណាចាប់អរំទៅលើប្រវត្តិនៃប្រទេសកម្ពុជាអ្នកណាចាប់អរំទៅលើប្រទេសកម្ពុជាក៏នឹងចាប់អរំទៅលើពិភពរបស់យើងខ្ញុំពីព្រោះយើងបង្ហាញអំពីប្រវត្តិសាស្ត្រផងយើងបង្ហាញអំពីសេដ្ឋកិច្ចផងយើងបង្ហាញអំពីទូនីតិរបស់របបវត្ថុនៅក្នុងសេដ្ឋកិច្ចក៏ដូចជានៅក្នុងសង្គមដែរលោកប្លេតលីគីយ៉ងបានបន្តទៀតថាសម្រាប់ការចូលមកទស្សនានៅក្នុងសារមន្ទីរនេះគឺមានការបើកទូលាយទាំងភ្ញៀវជាតិនិងអន្តរជាតិដែលក្នុងនោះភ្ញៀវបរទេសចូលទស្សនាត្រូវទិញសំបុត្រគឺ20,000 រៀលភ្ញៀវជាតិ4,000 រៀលហើយសិស្សកុមារ2,000រៀលអាចចូលទស្សនាចាប់ពីថ្ងៃអង្គាររហូតដល់ថ្ងៃអាទិត្យលើកលែងតែថ្ងៃច័ន្ទនិងថ្ងៃបុណ្យជាតិតែប៉ុណ្ណោះអគារសារមន្ទីរនេះមានចំនួន2ជាន់និង12ម៉ូដែលមានដាតាបង្ហាញនៅសម័យកាលនីមួយៗមានលក្ខណៈទំនើបដោយអ្នកចូលទស្សនានិងអាចទទួលបានចំណេះដឹងជាច្រើនហើយនៅក្នុងអគារយើងខ្ញុំនេះគឺយើងចែកជា2ជាន់ហើយ2ដប់ម៉ូឌុលយើងហៅម៉ូឌុលគឺជាសាលនៃការដាក់តាំងបង្ហាញតាមសម័យកាលនីមួយៗតាំងពីសម័យហ្វ៊ុនណនសម័យអង្គរក្រោយអង្គរសម័យបារាំងសម័យឯករាជ្យសម័យលន់នល់ខ្មែរក្រហមសាធារណរដ្ឋប្រជាមានិតរហូតមកដល់សម័យបច្ចុប្បន្នហើយក៏យើងមានសាលផ្សេងទៀតអំពីសេដ្ឋកិច្ចនិងប្រព័ន្ធរូបិយវត្ថុហើយខ្ញុំសូមបញ្ជាក់ជូនដែរថាសារមន្ទីរនេះគឺជាសារមន្ទីរទំនើបមួយប្រកបដោយភាពអន្តរកម្មដោយសារនៅក្នុងសារមន្ទីរយើងខ្ញុំនេះមានបង្ហាញអំពីវត្ថុតាំងមែនក៏ប៉ុន្តែមានខ្សែភាពយន្តឯកសារមានកុំព្យូទ័រមានលក្ខណៈអេក្រង់ប៉ះបានសម្រាប់ស្វែងរកខ្លួនឯងហើយក៏មានរបស់សាក់លបងចំណេះដឹងខ្លួនឯងតាមរយៈហ្គេមនៅក្នុងអេក្រង់មួយចំនួនដូច្នេះហើយគឺជាសារមន្ទីរដ៏រស់រវើកមួយចូលមកគឺទទួលចំណេះដឹងផងស្ដាប់មើលហើយក៏លេងខ្លួនឯងក៏មានដែរបាទសារមន្ទីរព្រះស្រីអេសានបរមន្ទគឺជាអតីតសាលាក្រុងភ្នំពេញមានអាយុកាលជាង300ឆ្នាំមកហើយត្រូវបានរៀបចំជាសារមន្ទីរនិងសម្ពោធដាក់ឲ្យប្រើប្រាស់កាលពីថ្ងៃទី8ខែមេសាឆ្នាំ2019ក្រោមអធិបតីភាពសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្នសារមន្ទីរនេះបានក្លាយជាទីតាំងទេសចរណ៍វប្បធម៌ប្រវត្តិសាស្ត្រមួយនៅកណ្ដាលទីក្រុងភ្នំពេញដែលបានទទួលភ្ញៀវជាតិនិងអន្តរជាតិចូលទស្សនាស្វែងយល់បន្ថែមពីប្រវត្តិរូបិយវត្ថុខ្មែរដោយអ្នកទស្សនាអាចអានភាសាខ្មែរនិងអង់គ្លេសហើយក៏មានឧបករណ៍សម្លេងមគ្គុទ្ទេសក៍ជាភាសាខ្មែរអង់គ្លេសចិនបារាំងនិងជប៉ុននិងមានអ្នកជួយពន្យល់ពីវត្ថុដាក់តាំងសម្រាប់អ្នកចូលមកទស្សនាជាក្រុមផងដែរ